ហើយផ្លូវទស្សនារយៈពេលខ្លីនិងផ្លូវទស្សនារយៈពេលវែងហើយផ្លូវទស្សនារយៈពេលខ្លីយើងកំពុងរៀបចំយើងអាចឡានយើងអាចចតនៅខាងមុខបន្ទាប់មកយើងចូលតាមផ្លូវទស្សនាសិគវីដែលយើងកំពុងរៀបចំនេះមកមុខខាងកើតថាចៅសាយទេវតាហើយយើងចេញទៅចំណតវិញអញ្ចឹងណាហើយផ្លូវទស្សនារយៈពេលវែងយើងអាចចូលទស្សនាពីប្រាសាទធម្មនុនបន្ទាប់មកយើងអាចទៅទស្សនានៅសួនបដោះហ៊ុនឈើតាកែវបានយើងចេញមកទស្សនាផ្សាត់ចៅសាយទេវតាតាមច្រកខាងកើ
ចឹងយើងរៀបចំទៅដើម្បីថាឲ្យភ្ញៀវចូលមកទៅខាងកើតគាត់អាចចូលតាមស្ពានហាលយើងនឹងទៅទស្សនាផ្សារចឹងទៅហើយបើគាត់ចេញទៅចំណតវិញបាទ